ោកប៉ូលីសមិនបានឲ្យខ្ញុំឈប់ចឹងអូនបើកបោអត់ពាក់ខ្សែក្រវ៉ាត់ចឹងត្រូវផាកវិន័យចាំមកផ្លែណាអូនវិក័យប័ត្រអឺឲ្យខ្ញុំសុំតើផងណាមិនងខ្ញុំប្រញាប់ពេកបានជាខ្ញុំភ្លេចដាក់ខ្សែក្រវ៉ាត់ទៅអឺលោកប៉ូលីសអនុគ្រោះខ្ញុំម្ដងណាមិនបានច្បាប់គឺច្បាប់គ្មានការយោគយល់អូខេបានតាច្បាប់គឺច្បាប់គ្មានការយោគយល់អញ្ចឹងចាំខ្ញុំយកក្រដាស់នឹងទៅបោកនៅកន្លែងផាកពីណីណាល្អអូនធ្វើអីគេលុយយកទៅបោកខែផាកពីណីនេះហើយក៏ភិចឲ្យលុយសោះធៀងផងគឺលុយណាអូនអីនោះណាអីនោះយ៉ាងចាស់ផាកទៅប្រពន្ធឯងទៀតណាចូលដើមអញហ្មងតែតែលំអតៃហើយដូចជាលឹងផង